ទីបំផុតតារាសម្ដែងផាន់ផាណាចេញមុខបញ្ជាក់កាពិតថែមទៀតហើយរឿងវិញ្ញាណចូលសន្ធិដ្ឋពេលកំពុងសម្ដែងស្ដាប់ហើយរិតតាព្រឹសម្បល់អ្នកគ្រប់គ្រងនិងមហាជនទូទៅច្បាស់ជាស្គាល់ចាក់ជាមិនខានតារាសម្ដែងស្រីម្នាក់គឺអ្នកនាងផាន់ផាណាកំពុងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់ប្រិមិត្តទូទៅតាមរយៈការសម្ដែងដ៏ល្អនឹងស័កសមការពីពេលកន្លងទៅរហូតលេចមុខក្នុងការសម្ដែងរឿងជាបន្តបន្ទាប់មិនដាច់ដាច់ថ្មីៗនេះតារាសម្ដែងស្រស់ស្អាតម្នាក់នេះបានបង្ហាញខ្លួនថតរឿងថ្មីមួយអ្វីដែលធ្វើឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងនោះពេលកំពុងថតរឿងថ្មីនោះស្រាប់តែតារាស្រីរូបនេះត្រូវវិញ្ញាណចូលសណ្ឋិតក្នុងនោះដែរលោកជាឈីមដែលជាផលិតករបានបញ្ជាក់បន្ថែមថាក្រុមការងារTV5 រឿងទឹកនឹងប្រេងកំពុងតែថតស្រាប់តែបារមីម្ចាស់ដំណាក់លោកម្ចាស់កថាថនឈុំមកលេងក្រុមការងារតារាសម្ដែងផាន់ផាណាក៏បានសៀផុសរឿងមួយនេះហើយបន្ថែមថាមានជំនឿតែខ្ញុំមិនដែលជួបខ្លួនឯងផ្ទាល់តែពេលដែលបានជួបខ្លួនឯងបែបនេះកាន់តែធ្វើឲ្យខ្ញុំមានជំនឿនិងជឿកាន់តែខ្លាំងដែលឡែករដ្ឋតែច្បាស់បន្ថែមទៀតនៅមុននេះបន្តិចគឺថ្ងៃទី10ខែសីហាឆ្នាំ2020គេប្រកាសឃើញតារាសម្ដែងផាន់ផាណាបានចេញមុខបកស្រាយកាពិតជាមួយនឹងក្រុមការងារតារាញូតាំងពីដើមដំបូងស្ដាប់ហើយរដ្ឋតែព្រឺព្រួចដោយតារារូបនេះបានបញ្ជាក់យ៉ាងច្បាស់នេះគឺជារឿងពិតមិនមែនជារឿងសម្ដែងឡើយបាទព្រឹទ្ធមិត្តជាទីគោរពរាប់អានបាទនេះគឺជាការបញ្ជាក់របស់ផាន់ផាណាបាទគាត់បានបញ្ជាក់យ៉ាងច្បាស់ហើយថាវីដេអូដែលបានបង្ហាញពីសកម្មភាពវិញ្ញាណចូលខ្លួនរបស់អ្នកនាងនោះគឺជាការពិតបាទមិនមែនជាការសម្ដែងទេដោយសារតែកន្លែងដែលគាត់បានសម្ដែងនោះជាកន្លែងដែលមានបារមីជាកន្លែងសក្ការៈបូជាហើយក្នុងនោះគឺអ្នកនាងបានបញ្ជាក់ហើយថាគាត់មិនមានហេតុផលណាមួយទៅសម្ដែងស្គូលីលីនៅកន្លែងដែលមានបារមីនោះទេបាទគឺអ្វីដែលបានកើតឡើងនោះវាគឺជាការពិតបាទអ្នកនាងក៏បានបញ្ជាក់ហើយថាគាត់ជឿទៅលើរឿងទាំងអស់នេះក៏ព្រោះថាអ្វីដែលកើតឡើងចំពោះគាត់គឺជារឿងមួយដែលគាត់មិននឹកស្មានព្រោះថាគាត់ធ្លាប់តែឃើញគេអញ្ចឹងណាដល់ពេលប៉ះខ្លួនឯងអញ្ចឹងទៅធ្វើឲ្យជឿកាន់តែខ្លាំងឡើងបាទហើយតទៅទៅនឹងរឿងរ៉ាវមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា